សម្រាប់បងប្អូនដែលចង់បានផ្ទះវីឡាលំហែមួយប្រណិតដែលនៅកន្លែងស្ងប់ស្ងាត់មានបរិយាកាសធម្មជាតិហើយមិននៅឆ្ងាយពីទីប្រជុំជនថ្ងៃនេះខ្ញុំសូមណែនាំវីឡាលំហែមួយកន្លែងដែលមានទីតាំងស្ថិតនៅក្នុងសង្កាត់ជ្រាវនៅក្បែរផ្សារនិងសាលារៀនជ្រាវដែលយើងចំណាយពេលត្រឹមតែ2ឬ3នាទីទេគឺមកដល់ទីតាំងផ្ទះនេះតែម្ដងហើយជុំមកដល់ខាងក្នុងគឺដូចបងប្អូនបានឃើញអញ្ចឹងផ្ទះនេះគឺមានការសាងសង់និងរចនាទាន់សម័យហើយសម្រាប់ទីធ្លាខាងក្រៅវិញគឺម្ចាស់ផ្ទះមានទាំងអាងហែលទឹកទីធ្លាចំណតដែលយើងអាចយកមករៀបចំធ្វើជាកន្លែងលំហែឬក៏កម្មវិធីជួបជុំជាមួយគ្រួសារផ្សេងៗបាន វីឡាមួយនេះគឺមានបន្ទប់គេងដល់ទៅ4ហើយតាំងពីបន្ទប់ទទួលភ្ញៀវរហូតដល់បន្ទប់គេងទាំងបរិក្ខារប្រើប្រាស់ផ្សេងៗនិងការដេគ័រម្ចាស់ផ្ទះគឺគាត់បានរៀបចំឲ្យជាស្រេចតែម្ដងគឺល្អមែនទែនសម្រាប់បងប្អូនដែលចង់បានផ្ទះមួយដែលអាចចូលរស់នៅបានភ្លាមមិនចាំបាច់បារម្ភទៅលើការចំណាយបន្ថែមផ្សេងៗប្រសិនជាបងប្អូនមានចំណាប់អារម្មណ៍សម្រាប់ព័ត៌មានបន្ថែមផ្សេងៗឬក៏អញ្ជើញទៅមើលទីតាំងផ្ទាល់បងប្អូនអាចទាក់ទងមកកាន់ពួកយើងតាមលេខខាងក្រោមនេះបានអរគុណសម្រាប់ការទស្សនាយើងជួបគ្នានៅវីដេអូក្រោយទៀត។